ហើយគាត់ថាទីនេះគឺជារោងការតែនេះមិនមែនរោងការទេគឺរោងសពរបស់គាត់ បងសោកស្ដាយដល់ត្រង់ត្រង់ចំណុចមកថាគាត់នៅពេលដែលគាត់ពលីហើយគាត់អត់មានសល់ដំណក់ឈាមអ្នកក្លាហានបន្តតំណែងបន្ត មានទេបង ភាពអង្អាចរបស់គាត់មកស្ដាយសោកស្ដាយកន្លែងហ្នឹងព្រោះអូនរស់នៅជាមួយគ្នារួមរស់ជាប្តីជាប្រពន្ធវាចូលប្រហែលប្រហែលឆ្នាំហ្នឹង 4ឆ្នាំហើយបងចូល5ឆ្នាំនៅតាំងពីមុនជា2ហើយបង ចឹងបានន័យថាអនុស្សាវរីយ៍មានច្រើនហ្នឹងណា ច្រើនបងច្រើនពេលមកសាច់ពីរដងគាត់មកម្ដងហើយគាត់សាច់ហើយគាត់ទៅវិញទៅវិញហើយក៏មកសាច់ម្ដងទៀតហើយគាត់ទៅបាត់ហ្នឹងឯងបង ក្នុងអត្តន័យក្នុងការយល់សពឃើញគាត់អញ្ចឹងគាត់ឯងគិតយល់ឃើញតែមិនពេលដែលយល់ស ខ្ញុំ ព ខ្ញុំអត់គិតថានេះទេខ្ញុំគិតថាធម្មតាបង គាត់ថាធម្មតា គាត់គាត់ធម្មតាគឺគាត់សើចអញ្ចឹងឯងបងតាកម្រគាត់ធ្វើមុខកម្មកដាក់ខ្ញុំ បានន័យថាគាត់អអល់ឡោះ